ងកម្ពុជាគេអត់មានដេញព្រាកព្រាកដែរកម្ពុជាចឹងធម្មតាដេញស្មើទឹកទៅមកយូក្នុងសាច់ស្អាតអាពឺវល់ចូលគ្នាចែកដាច់មក